ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណក្រុមមេធាវីលោកកឹមសុខាចាត់ទុកការបន្តឃុំខ្លួនកូនក្ដីគឺជារឿងអយុត្តិធម៌ដែលមិនអាចទទួលយកបានលោកហ៊ុនសែនគម្រាមប្រើក្របរុកែតធុន BM21 បាញ់កំចាត់ចលនាសង្គ្រោះជាតិដែលទើបបង្កើតឡើងរបាយការណ៍របស់ The Economic Intelligence Unit Index of Democracy បង្ហាញថាកម្ពុជាធ្លាក់ចូលចំណាត់ថ្នាក់ជាប្រទេសកាន់របបផ្ដាច់ការសមត្ថកិច្ចខេត្តមណ្ឌលគិរីចាប់ជនសង្ស័យបានម្នាក់ក្នុងសំណុំរឿងបាញ់ប្រហារមន្ត្រី3នាក់នៅខេត្តនេះនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាក្រមមេធាវីការពារក្តីរបស់លោកកឹមសុខាមិនអាចទទួលយកបានឡើយនៅសេចក្តីសម្រេចរបស់សាលាឧទ្ធរដែលបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកកឹមសុខាពួកគេខកចិត្តដែលតុលាការនៅតែបន្តឃុំខ្លួនលោកកឹមសុខាតទៅទៀតបែបនេះចំណែកអនុប្រធានប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ចាត់ទុកការចោទប្រកាន់និងការឃុំខ្លួនលោកកឹមសុខាថាជាការប្រឌិតឡើងដើម្បីបំពេញចិត្តរបបកុម្មុយនីសដែលមិនខ្វល់ខ្វាយអំពីបញ្ហាសិទ្ធិមនុស្សឬនីតិរដ្ឋអ្វីនោះឡើយលោកនៅតែអះអាងថារដ្ឋាភិបាលលោកហ៊ុនសែនចាត់ទុកបញ្ហារំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យជាល្បែងលេងសើចដោយធ្វើអ្វីអ្វីតាមតែចិត្តចង់សុខចិត្តបំពានរាល់សន្ធិសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិមនុស្សប្រធានអន្តរសភាអាស៊ានលោកឆាលសេនទីយ៉ាហ្គូដែលជាសមាជិកសភានៅប្រទេសម៉ាឡេស៊ីហៅការសម្រេចចិត្តរបស់សាលាឧទ្ធរណ៍នេះថាកាន់តែបង្ហាញឲ្យឃើញថាប្រព័ន្ធតុលាការដែលគ្មានការទទួលខុសត្រូវដែលរដ្ឋាភិបាលនិងតុលាការចូលដៃចូលជើងគ្នាបង្កើតបទល្មើសដើម្បីដាក់ទោសទណ្ឌលោកកឹមសុខាបាទទោះជាយ៉ាងនេះក្តីលោកស្វាគមន៍ការនាំខ្លួនលោកកឹមសុខាជាលើកដំបូងមកចូលរួមក្នុងសវនាការព្រោះនេះជាសិទ្ធិរបស់លោកកឹមសុខាក្នុងការឆ្លើយការពារខ្លួននៅក្នុងសវនាការនៅមុខតុលាការឧទ្ធរអង្គការសង្គមស៊ីវិលដែលឃ្លាំមើលករណីនេះនិងអ្នកសារព័ត៌មានត្រូវបានគេហាមឃាត់មិនឲ្យចូលក្នុងបរិវេណខាងក្នុងសាលាឧទ្ធរក៏ប៉ុន្តែម្ដាយនិងភរិយារបស់លោកកឹមសុខាត្រូវបានគេអនុញ្ញាតឲ្យជួបលោកកឹមសុខាលោកមេធាវីហែមសុជាតិមិនទាន់អស់សង្ឃឹមនៅឡើយទេលោកបញ្ជាក់ថាលោកនិងក្រុមហ៊ុនមេធាវីឯទៀតនឹងបន្តខិតខំដើម្បីរកយុត្តិធម៌ជូនលោកកឹមសុខាតាមផ្លូវច្បាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានប្រើប្រាស់អាវុធទំនើបដើម្បីកំទេចចលនាសង្គ្រោះជាតិដែលលោកចាត់ទុកថាជាក្រុមអ៊ូទៀមចង់បង្កើតតំបន់អបគមសារប្រមានរបស់លោកហ៊ុនសែននេះធ្វើឡើងក្រោយពេលដែលលោកសំរងស៊ីនិងក្រុមតំណាងរាស្ត្រមួយចំនួននៃគណៈបកសង្គ្រោះជាតិប្រកាសបង្កើតចលនាសង្គ្រោះជាតិដើម្បីទាមទាររដ្ឋាភិបាលដោះលែងលោកកឹមសុខានិងបើកឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតជាតិឡើងវិញអ្នកវិភាគហៅការថ្លែងរបស់លោកហ៊ុនសែនបែបនេះថាជាការប្រមាថអាយុជីវិតពលរដ្ឋខ្លួនឯងនិងជាគំរូអាក្រក់សម្រាប់មន្ត្រីថ្នាក់ក្រោមរបស់លោកថ្លែងនៅចំពោះមុខនិស្សិតទើបបញ្ចប់ការសិក្សារាប់រយនាក់នៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាឬហៅតាមភាសាសាមញ្ញថាសាលាតិចណូនៅព្រឹកថ្ងៃទី1កុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគម្រាមប្រើរកែកធុន BM21 ដើម្បីកំចាត់ក្រុមចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីដែលលោកចាត់ទុកថាជាក្រុមភេរវកប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលរបស់លោកគ្មានអ្នកណាផ្ដួលហ៊ុនសែនក្រៅពីហ៊ុនសែនបានទេសូមបញ្ជាក់ជូននៅកន្លែងតែរឿងការស្រែកលោឡាអីប្រវត្តិថ្ងៃនេះសុំគុំសង្ឃឹមខ្ញុំក្រាន់តែប្រាប់ទៅណៃគួរតែគុំបខំឲ្យគេវាយដៃគោលទៅលើក្តារមឈូសរបស់ណៃថែទៀតគុំសង្ឃឹមឲ្យសោះបើនៅក្នុងដៃតុលាការវាជារឿងមួយប៉ុន្តែបើចូលក្នុងកម្រិតអបគមហើយសូម្បីតែ BM21 ក៏គេហ៊ានវាយចូលទៅកន្លែងនោះដែរគេមិនអាចឲ្យប្រទេសនេះមានអបគមសាជាថ្មីទេសូមទោស
ក្រៅពីគម្រាមកំទេចក្រមចលនាសង្គ្រោះជាតិដោយអាវុធទំនើបលោកហ៊ុនសែនបានឆ្លៀតប្រើប្រាស់ពាក្យសម្ដីអសុរោះនៅចំពោះមុខក្រមបញ្ញវន្តជាប្រតិចលោកសំរងស៊ីនិងឪពុករបស់លោកថាជាសត្វឆ្កែលោកក៏បានព្រមានទៅលោកសំរងស៊ីផងដែរកុំឲ្យចូលមកក្នុងតំបន់អាស៊ីព្រោះលោកនឹងតាមចាប់អតីតមេប្រជាងរូបនេះឲ្យទាល់តែបានសម្រាប់អ្នកវិភាគសម្ដីបែបនេះរបស់លោកហ៊ុនសែនគេបានថាជាការឆ្លុះបញ្ចាំងឲ្យឃើញពីភាពអសិលធម៌របស់មេដឹកនាំនិងជាការសាបព្រោះនៅវប្បធម៌ហិង្សានិយមក្នុងការដោះស្រាយបញ្ហាប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូសម្ដែងការសោកស្ដាយចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលក្នុងនាមជាថ្នាក់ដឹកនាំជាតិមួយរូបបែរជាប្រើវោហារស័ព្ទប្រមាថអាយុជីវិតពលរដ្ឋខ្លួនឯងបែបនេះលោកបន្តថាពាក្យសម្ដីបែបនេះសមតែប្រើជាមួយសត្រូវឈ្លានពានទឹកដីខ្មែរតែប៉ុណ្ណោះមិនមែនប្រើចំពោះពលរដ្ឋខ្លួនឯងដែលទាមទារសិទ្ធិសេរីភាពរបស់ខ្លួនតាមមធ្យោបាយអហិង្សានោះឡើយទោះបីជាលោកហ៊ុនសែនប្រកាសម្ដងហើយម្ដងទៀតថាលោកឈប់ជ្រលក់មាត់ជាមួយមន្ត្រីបកប្រឆាំងក៏ប៉ុន្តែលើកនេះលោកក៏នៅតែធ្លុយមាត់និយាយទៅប៉ះពាល់ដល់លោកសំរងស៊ីដដែលអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុបជិត 2.7 លានអ្នកកំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកនាងជាទីមេត្រីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាកាន់តែមានស្ថានភាពតានតឹងនិងធ្លាក់ចុះកិត្យានុភាពជាលំដាប់នៅលើឆាកអន្តរជាតិការធ្លាក់ចុះនេះរហូតដល់ស្ថាប័នស្រាវជ្រាវរបស់អ្នកសេដ្ឋកិច្ចមួយមានឈ្មោះថា The Economist Intelligent Units Index of Democracy ចាត់ទុកកម្ពុជាថាជាប្រទេសផ្ដាច់ការស្ថាប័ននេះដាក់លេខរៀងប្រទេសកម្ពុជាឲ្យស្ថិតនៅលេខរៀងទី124ចំណាត់ថ្នាក់កម្ពុជាធ្លាក់ចុះ12តារាងកាលពីឆ្នាំ2016 The Economist Intelligent Unit Index of Democracy បានវាយតម្លៃលទ្ធិប្រជាធិបតេយ្យលើប្រទេសចំនួន167លើពិភពលោកដោយដាក់ពិន្ទុប្រទេសនីមួយៗតាមលក្ខខណ្ឌមួយចំនួនដូចជាថាតើការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវឬទេទាំងដំណើរការបោះឆ្នោតនិងពហុភាពឬពហុបកតើពលរដ្ឋត្រូវបានគេអនុញ្ញាតឲ្យចូលរួមនយោបាយឬទេតើពលរដ្ឋគ្រប់គ្រងរដ្ឋាភិបាលរបស់គេឬទេនិងថាតើពលរដ្ឋពេញចិត្តនឹងសេរីភាពបញ្ចេញមតិដែលកំពុងមានឬទេមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានច្រានចោលការវាយតម្លៃរបស់ស្ថាប័នអន្តរជាតិមួយនេះដែលចាត់ទុកកម្ពុជាថាជាប្រទេសផ្ដាច់ការនោះថាមិនមានហេតុផលបាទមុនសមត្ថកិច្ចខេត្តមណ្ឌលគិរីអះអាងថាជនសង្ស័យម្នាក់ជាយោធាក្នុងចំណោម3នាក់ដែលបានសម្លាប់មន្ត្រីការពារបរិស្ថាន3នាក់បានចេញមុខសារភាពស្នងការរងទទួលបន្ទុកព្រហ្មទណ្ឌខេត្តមណ្ឌលគិរីលោកសូសវណ្ណប្រាប់អាស៊ីសេរីនៅថ្ងៃទី1កុម្ភៈអះអាងថាសមត្ថកិច្ចខេត្តមណ្ឌលគិរីកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងនគរបាលនៃអគ្គស្នងការនគរបាលជាតិកំពុងបន្តដំណើរការស្រាវជ្រាវរុករកចាប់ជនសង្ស័យម្នាក់ទៀតនៅក្នុងព្រៃមកផ្ដន់ទីតូលោកថាជនសង្ស័យម្នាក់ទៀតនោះជានាយនគរបាលប៉ុស្តិ៍អូឡេកំពុងរត់គេចខ្លួនកាលពីថ្ងៃទី30មករាអង្គការមិនមែនរដ្ឋាភិបាលមន្ត្រីអាវុធហត្ថនិងឆ្មាំអភិរក្សរបស់មន្ត្រីបរិស្ថាន3រូបត្រូវបានជន់សង្ស័យបាញ់សម្លាប់អំឡុងពេលដែលពួកគាត់ចុះបំពេញបេសកកម្មការពារព្រៃឈើនៅតំបន់អភិរក្សសត្វព្រៃកែវសីមាស្ថិតនៅឃុំសែនមនោរម្យស្រុកអូររាំងស្របជាមួយគ្នានេះដែរជនជាតិដើមភាគតិច15ខេត្តបានសរសេរលិខិតជំហរមួយអំពាវនាវរដ្ឋាភិបាលអន្តរាគមបញ្ឈប់បទល្មើសព្រៃឈើជាបន្ទាន់ដើម្បីស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះ3នាក់ដែលជាមន្ត្រីអាវុធហត្ថសង្គមស៊ីវិលនិងឧទ្យានុរក្សរបស់ក្រសួងបរិស្ថាន
បាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មចំពោះក្តីបារម្ភអំពីវត្តមានវិនិយោគិនចិននៅកម្ពុជាបន្ទាប់ពីមជ្ឈដ្ឋានមួយចំនួនរួមទាំងមន្ត្រីរបស់លោកផងបានសម្ដែងក្តីបារម្ភថាវិនិយោគិនចិននាំឲ្យមានកង្វល់ទាំងអសន្តិសុខបាត់បង់សណ្ដាប់ធ្នាប់និងបាត់បង់ចំណូលរបស់ប្រជាពលរដ្ឋខ្មែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកការហូរចូលនៅវិនិយោគិនចិនយ៉ាងគំហុកមកប្រទេសកម្ពុជាដោយសារតែកម្ពុជាពុំទាន់ឆ្លើយតបចំពោះការអភិវឌ្ឍរបស់ខ្លួនបាននៅឡើយលោកលើកឡើងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីដូចនេះធ្វើឡើងក្នុងពិធីចែកសញ្ញាបត្រនិងសម្ពោធអគារព្យាបាលសំទុះនិងសម្ពោធអគារទេពកសលវិទេពកសលវិស្វកម្មនៅវិទ្យាស្ថានបច្ចេកទេសកម្ពុជានៅព្រឹកថ្ងៃទី1កុម្ភៈឆ្នាំ2018នេះក្នុងរយៈចុងក្រោយនេះបាយចំណំគ្រាភ័យព្រួយថាវត្តមាននៃអ្នកវិនិយោគិនចិនធ្វើឲ្យមានកង្វល់ប៉ុន្តែខ្ញុំចង់សួរថានៅក្នុងពេលដែលមានការវិនិយោគដ៏សន្ធឹកសន្ធាប់យ៉ាងដូចនេះធនធានមនុស្សរបស់យើងគ្រប់គ្រាន់ដើម្បីដោះស្រាយឲ្យគេហើយឬនៅដោយសារដោះស្រាយមិនគ្រប់នឹងហើយបានត្រូវមានវត្តមានរបស់គេចូលមកយើងទៅសួរថាលទ្ធភាពរបស់ខ្មែរយើងគ្រប់គ្រាន់ហើយនៅបញ្ហាវាជាបញ្ហាពេលវេលាយើងនឹងបំពេញនៅតម្រូវការនៅពេលកមុខប៉ុន្តែវាទៀមទាននៅពេលវេលាហើយទៀមទាននៃការខិតខំរបស់យើងទាំងអស់គ្នាដើម្បីការបដិបដាធនធានមនុស្សមួយឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍប្រទេសរបស់យើងបាទបច្ចុប្បន្ននេះវិនិយោគិនចិនកំពុងតែហូរចូលយ៉ាងគំហុកនៅក្នុងប្រទេសកម្ពុជាដែលវិនិយោគស្ទើរគ្រប់វិស័យដូចជាវិស័យសំណង់អចលនទ្រព្យកសិឧស្សាហកម្មហេដ្ឋារចនាសម្ព័ន្ធឧស្សាហកម្មសម្រាប់នាំចេញឧស្ម័នរ៉ែនិងទេសចរនៅឯខេត្តព្រះសីហនុវិញជនជាតិចិនបានមករស់នៅនិងធ្វើវិនិយោគរាប់ចាប់តាំងពីកាស៊ីណូសណ្ឋាគារភោជនីយដ្ឋានរហូតដល់មុខរបរតូចតាចជាដើមដែលទាំងអស់នេះបានបង្កជាក្តីកង្វល់ដល់ប្រជាពលរដ្ឋខ្មែរនៅមូលដ្ឋានដែលប្រកបមុខរបរដូចគ្នានេះទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងអភិវឌ្ឍនៃក្រុមហ៊ុនពិគ្រោះយោបល់ EMC លោកង៉ែតជូមានប្រសាសន៍ថាវាជារឿងល្អដែលមានអ្នកវិនិយោគច្រើនក៏ប៉ុន្តែវាធ្វើឲ្យមានការព្រួយបារម្ភមួយចំនួនចំពោះបញ្ហាសន្តិសុខសុវត្ថិភាពដូច្នេះរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានត្រូវពង្រឹងសន្តិសុខនិងសុវត្ថិភាពរួមទាំងការពង្រឹងការអនុវត្តច្បាប់ឲ្យតឹងរ៉ឹងជាដើមទន្ទឹមគ្នានេះលោកបន្ថែមថាលំហូរវិនិយោគិនចិនមកកម្ពុជានេះគឺល្អសម្រាប់រយៈពេលខ្លីនិងមធ្យមក៏ប៉ុន្តែសម្រាប់រយៈពេលវែងរដ្ឋាភិបាលត្រូវតែមានវិធានការប្រុងប្រយ័ត្ននិងត្រូវលើកស្ទួយនិងពង្រឹងសមត្ថភាពសហគ្រិនឬម្ចាស់អាជីវករក្នុងស្រុកដើម្បីអាចប្រកួតប្រជែងជាមួយជនជាតិចិនបានអ្នកវិភាគមួយចំនួនយល់ថាកំណើនវិនិយោគិនចិននៅកម្ពុជានេះនឹងធ្វើឲ្យអ្នកវិនិយោគអឺរ៉ុបរត់ចេញពីកម្ពុជាម្យ៉ាងវិញទៀតការកើនឡើងនៃឥទ្ធិពលរបស់ចិននេះក៏អាចធ្វើឲ្យប្រទេសកម្ពុជាគេចចេញពីសម្ពាធប្រទេសលោកខាងលិចដែលជាអ្នកលើកស្ទួយសិទ្ធិមនុស្សនិងកំណែទម្រង់ប្រជាធិបតេយ្យផងដែរបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមានថាប្រសិនបើមានប្រទេសណាមួយបិទមិនអោយកម្ពុជាចូលនាំចូលទំនិញកម្ពុជាក៏នឹងបិទមិនអោយប្រទេសនោះនាំទំនិញចូលកម្ពុជាដូចគ្នាដែរប្រតិកម្មរបស់លោកហ៊ុនសែននេះធ្វើឡើងក្រោយដែលមន្ត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រាប់អាស៊ីសេរីថាប្រទេសចំនួន28ក្នុងសហភាពអឺរ៉ុបនឹងចេញសេចក្តីសម្រេចមួយនៅចុងខែកុម្ភៈនៅប្រទេស Belgium ដើម្បីប្រើវិធានការក្តៅក្នុងការដាក់ទណ្ឌកម្មខាងវិស័យកាត់ដេរទៅលើរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនសែនបញ្ជាក់ថាក្នុងក្របខ័ណ្ឌនៃអង្គការការពារពាណិជ្ជកម្មពិភពលោកសេដ្ឋកិច្ចបើកចំហការនាំចេញចូលត្រូវបងពុនដូចគ្នាដើម្បីបានផលប្រយោជន៍ពីគ្នាទៅវិញទៅមកលោកបន្តថាកម្ពុជានាំទំនិញចេញទៅក្រៅប្រទេសរួមមានទៅប្រទេសថៃនិងចិនមានបរិមាណតិចជាងការនាំចូលក៏ប៉ុន្តែលោកហ៊ុនសែនមិនបានបញ្ជាក់ច្បាស់លាស់អំពីការនាំទំនិញសម្ភារបំពាក់ក្នុងវិស័យកាត់ដេរចេញទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលត្រូវបានរួចពុនរាប់រយលានដុល្លារក្នុងមួយឆ្នាំនោះឡើយ
នាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson អះអាងថាក្រៅពីសហគមន៍អឺរ៉ុបក្រុមសមាជិកព្រឹទ្ធសភានៃសហរដ្ឋអាមេរិកក៏នឹងបញ្ចេញច្បាប់មួយដែរដើម្បីដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែនឲ្យស្ដារស្ថានភាពនយោបាយឲ្យមានសភាពធម្មតាឡើងវិញរួមមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិការរំលាយគណៈបក្សសង្គ្រោះជាតិជាដើមលោកហ៊ុនសែនក៏បានទទួលស្គាល់ថាកម្ពុជាមិនទាន់មានលទ្ធភាពផលិតទំនិញនាំចេញរបស់កម្ពុជាជាមួយប្រទេសមួយចំនួនឲ្យមានតុល្យភាពបានទេដោយសារទំនិញកម្ពុជាភាគច្រើនគឺជាផលិតផលកសិកម្មបាទលោកនេនជាទីមេត្រីលោកនេនបានជ្រាបហើយថាសក្តិរំពឹងថាលោកកឹមសុខានឹងត្រូវបានដោះលែងឲ្យមានសេរីភាពឬមួយក៏ត្រូវបានគេអនុញ្ញាតឲ្យបានឃុំឃាំងនៅទីក្រុងភ្នំពេញនោះបានរលាយទៅហើយហើយឆ្លៀតឱកាសនៅក្នុងថ្ងៃនេះជាបាទសូមអញ្ជើញលោកនេនទស្សនាសារនយោបាយនិងទស្សនៈរបស់លោកកឹមសុខាមួយចំនួនដែលលោកបានថ្លែងនាពេលកន្លងទៅនេះហើយនៅក្នុងនោះក៏មានបទសម្ភាសន៍ដែលខ្ញុំបានធ្វើឡើងជាមួយលោកកឹមសុខាពេលដែលលោកនៅខ្ញុំខ្លួននៅក្នុងទីស្នាក់ការគណៈបករបស់លោកបាទសូមអញ្ជើញលោកនាងទស្សនាដូចតទៅយុវជនយុវនារីខ្ញុំធ្វើពលិកម្មគ្រប់បែបយ៉ាងខ្ញុំធ្វើពលិកម្មដើម្បីជាតិដើម្បីប្រជាប្រដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគ្មានជំរឿទេបងប្អូនគ្មានជំរឿអាចទៅសំអង្វរកឲ្យពួកប្រជាការបកគោលសិទ្ធិសេរីភាពរបស់យើងទេគ្មានជំរឿដើម្បីសុំឲ្យគេជួយកសាងលទ្ធិប្រជាធិបតេយ្យគឺយើងរងចាំរាប់ឆ្នាំមកហើយយើងត្រូវកសាងលទ្ធិប្រជាធិបតេយ្យដោយខ្លួនយើងយើងត្រូវការពារសិទ្ធិយើងដោយខ្លួនយើងតាមគ្នាសមរភូមិទាមទារដើម្បីលទ្ធិប្រជាធិបតេយ្យនេះគឺវាមានភាពតឹងតែងណាស់មានការលំបាកណាស់ប៉ុន្តែការលំបាករបស់យើងនេះបើយើងនៅតែព្យាយាមតស៊ូខ្ញុំជឿថាយើងនឹងទទួលបាននៅសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យពិតប្រាកដជាមិនខានបើគ្មានយន្តការទេគ្មានសន្តិភាពគ្មានសេរីភាពនិងគ្មានអភិវឌ្ឍគ្មានអនាគតសម្រាប់យុវជនទេបងប្អូនចំណងទស្សនៈរបស់ខ្ញុំគឺថាខ្ញុំដើម្បីមានយន្តការគឺមានសន្តិភាពយន្តការពិតគឺមានសន្តិភាពពិតសកម្មភាពនយោបាយសកលឯកការវិវត្តកន្លងមករហូតដល់បច្ចុប្បន្ននេះខ្ញុំគិតថាខ្ញុំយល់ថាដែលមិនអាចមានដំណើរដែលមិនអាចមានសន្តិភាពដោយសារខ្មែរយើងមិនទាន់ជឿទុកចិត្តគ្នាការជឿទុកចិត្តគ្នាគឺជាគ្រឹះដើម្បីឈានទៅដល់ឯកភាពជាតិដើម្បីឲ្យជឿទុកចិត្តគ្នាតើតែឈប់ធ្វើឲ្យភាគីណាមួយឈឺចាប់ហើយឈប់ធ្វើឲ្យអ្នកដតីភ័យខ្លាចរហូតដល់ធ្វើឲ្យខ្លួនឯងភ័យខ្លាចខ្លួនឯងអញ្ចឹងដើម្បីបញ្ចប់ការទុកព្រួយរបស់ខ្លួនផងដើម្បីឲ្យមានសន្តិភាពក្នុងខ្លួនដែលមានអំណាចគ្រប់គ្រាន់ហ្នឹងផងខ្ញុំត្រូវជួយធ្វើយ៉ាងណាឲ្យមានសន្តិភាពខាងក្រៅដើម្បីឲ្យខាងក្រៅជុំវិញយើងមានសន្តិភាពលោកនាយកជាអ្នកដឹកនាំត្រូវរៀបចំប្រព័ន្ធយុទ្ធសាស្ត្រមួយឲ្យបានជឿជាក់លើគ្នារវាងប្រជាប្រដ្ឋនិងរដ្ឋអំណាចការរំលោភសិទ្ធិមនុស្សការវាយបំបាក់ប្រព័ន្ធយុទ្ធធម៌ការប្រព្រឹត្តតុលាការជាឧបករណ៍នយោបាយនេះហើយគឺជាមូលហេតុមួយធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការលទ្ធិប្រជាធិបតេយ្យសេរីភូមិកនៅកម្ពុជាយើងគូប្រកួតមិនមែនគូសត្រូវទេគូប្រកួតក្នុងការបោះឆ្នោតនៅក្នុងប្រទេសយើងគណៈបកណាក៏ដោយមិនមែនជាសត្រូវរបស់គណៈបកកម្ពុជាទេបើគណៈបកនោះអាចជាគូប្រកួតដល់3ប្រកួតជាមួយគណៈបកសង្គមជាតិដណ្ដើមទៅយកការដឹកនាំប្រទេសអ្នកដឹកនាំដែលល្អមិនមែនអ្នកដឹកនាំដែលធ្វើឲ្យគេខ្លាចទេអ្នកដឹកនាំដែលល្អ
គឺអ្នកដឹកនាំដែលធ្វើឲ្យគេគោរពមែនមែនបងប្អូនជ័យជំនះរបស់យើងមិនមែននៅលើពាក្យអសុរោះនោះទេមិនមែននៅលើការគំរាមកំហែងនោះទេមិនមែននៅលើការរើសអើងនោះទេជ័យជំនះរបស់យើងគឺអាស្រ័យទៅលើគោលការណ៍យុត្តិធម៌អធិបតេយ្យគោលការណ៍នីតិរដ្ឋគោលការណ៍ប្រជាធិបតេយ្យនិងអភិវឌ្ឍដោយសមធម៌និងដោយចេរភាពរបស់យើងតែប៉ុណ្ណោះបាទបាទលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍នៅក្នុងបទសម្ភាសន៍មួយជាមួយខ្ញុំបាទកាលពីខែឧសភាឆ្នាំ2016កន្លងទៅថាក្នុងជីវភាពជាអ្នកនយោបាយក្នុងគណៈបកមួយដែលចង់ដឹកនាំប្រទេសឲ្យមានលទ្ធិប្រជាធិបតេយ្យមានសេរីភាពមានយុត្តិធម៌សង្គមលោកទទួលរងនឹងការធ្វើទុកបុកម្នេញព្រមទាំងប្រឈមមុខនឹងការចាប់ខ្លួនពីសំណាក់អាជ្ញាធរជាតិដរាបក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកមានប្រសាសន៍ថាលោកមិនដែលចុះញោមទេហើយថែមទាំងថាលោកបានត្រៀមខ្លួនរួចជាស្រេចហើយប្រសិនបើមានការចាប់ខ្លួនលោកមែនតើលោកកឹមសុខាមានពាក្យផ្ដាំផ្ញើអ្វីខ្លះមុនពេលដែលគេចាប់ខ្លួនលោកសូមអញ្ជើញលោកនាងទស្សនាបទសម្ភាសន៍នេះដែលខ្ញុំបាទបានធ្វើជាមួយលោកកឹមសុខាកាលពីឆ្នាំ2016ដូចតទៅបាទខ្ញុំជំរាបសួរអាដាមបាទជំរាបសួរលោកខ្ញុំចាំបាទបាទអាដាមយ៉ាងម៉េចដែរប្រហែលថ្ងៃនៅក្នុងទីស្នាក់ការនេះជាការមួយដែលប្រវត្តិសាស្ត្រដែលខ្ញុំមានក្តីរំភើបដែលឃើញស្ថានភាពបែបនេះដែលប្រជាពលរដ្ឋលោកបង្ហាញនៅការលើកទឹកចិត្តដល់ខ្ញុំក្នុងឋានៈខ្ញុំជាអ្នកតំណាងរាស្ត្រនិងជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិហើយប្រជាពលរដ្ឋបានផ្ដល់នូវភាពកក់ក្ដៅឲ្យខ្ញុំយ៉ាងខ្លាំងក្លាដូច្នេះនេះគឺជាការធ្វើតេស្តមួយដែរអាដាមចំពោះការគ្រប់គ្រងរបស់ប្រជាពលរដ្ឋមកលើអាដាមផ្ទាល់និងរបស់គ្រប់គ្រងទៅដល់គណៈបក្សសង្គ្រោះជាតិមិនចឹងអាដាមតាមពិតខ្ញុំដឹងហើយខ្ញុំដឹងជាស្រេចហើយពួកថាប្រជាពលរដ្ឋគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិខ្លាំងណាស់ប្រជាពលរដ្ឋគ្រប់គ្រងឋានៈដឹកនាំគណៈបក្សសង្គ្រោះជាតិខ្លាំងណាស់ហើយខ្ញុំជឿថាប្រជាពលរដ្ឋគាត់ស្គាល់ខ្ញុំច្បាស់ហើយខ្ញុំជាអ្នកណាខ្ញុំធ្វើដើម្បីអីបាទអាដាមប្រហែលម៉ោងមុននេះរដ្ឋសភាដែលមានតែពីសមាជិកសភាពីខាងគណៈបកប្រជាជនកម្ពុជាបានបោះឆ្នោតអនុម័តដើម្បីឲ្យតុលាការបន្តនីតិវិធីចាត់ការលើអាដាមអាដាមមានប្រតិកម្មបែបណាដែរយើងដឹងហើយថាសប្តាហ៍នេះប្រព័ន្ធប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវបានខ្ទេចខ្ទាំហើយគេវាយបំបាក់ខ្ទេចហើយប្រព័ន្ធដែលជាតំណាងឲ្យប្រជាពលរដ្ឋគឺរដ្ឋសភារដ្ឋសភាតំណាងរាស្ត្រគឺជាតំណាងឲ្យប្រជាពលរដ្ឋយើងដែរក្នុងប្រព័ន្ធប្រជាធិបតេយ្យគឺគេមានគឺជាប្រជាធិបតេយ្យតាមរយៈតំណាងតំណាងគឺប្រជាពលរដ្ឋมันអាចមកបញ្ចេញមតិបានគ្រប់គ្រប់គ្នាទៅរាប់លានអ្នកដូចនៅស្រុកខ្មែរ14លានអ្នកมันអាចមកបញ្ចេញមតិគ្រប់គ្នានឹងមកកន្លែងបានទេអញ្ចឹងគេអាចមានការបោះឆោតឬតំណាងមកហើយឥឡូវនេះតំណាងរបស់ប្រជាពលរដ្ឋបានត្រូវគេរំលោភហើយបាទគេរំលោភបំពានលើអភ័យឯកសិទ្ធិរបស់អ្នកតំណាងគេចង់ហៅអ្នកតំណាងរាស្ត្រនឹងយកទៅកាត់ទោសស្មាល់ម៉ាងក៏បានគេធ្វើបុកទុកបុកម្នេញយ៉ាងម៉េចក៏បានមានន័យថាប្រជាពលរដ្ឋខ្មែរយើងនេះត្រូវគេវាយតំណាងគាត់ដួលហើយគេវាយតំណាងគាត់មានន័យថាវាយគាត់ហើយអញ្ចឹងខ្ញុំគិតថាប្រជាធិបតេយ្យតាមរយៈតំណាងស្ទើរតែរលំហើយអញ្ចឹងនៅសល់តែប្រជាធិបតេយ្យដោយផ្ទាល់ទេបាទបាទអាដាមនៅពេលដែលមានការបោះឆ្នោតអនុញ្ញាតឲ្យតុលាការបន្តនីតិវិធីចាត់ការអាដាមនិងអាដាមគិតថាអាចគេនឹងមកចាប់ខ្លួនអាដាមម៉ោងណាដែរឬទេខ្ញុំបានដឹងហើយស្រេចថាដែលខ្ញុំធ្វើនេះបាទគឺដើម្បីផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋហើយខ្ញុំបានសម្រេចចិត្តហើយថាខ្ញុំនឹងធ្វើពលីកម្មគ្រប់បែបយ៉ាងទាំងអស់ដើម្បីជាតិនិងប្រជាពលរដ្ឋមិនមែនតែថ្ងៃនេះទេក្នុងជីវិតនយោបាយរបស់ខ្ញុំ20ឆ្នាំនេះពោពេញទៅដោយភាពអួអាប់ធ្វើទុកបុកម្នេញខ្ញុំអត់ឈប់ឈរគ្រប់រូបភាពទាំងអស់ជាប់គុកក៏ខ្ញុំធ្លាប់ហើយគំរាមគ្រប់បែបយ៉ាងធ្លាប់ហើយការប៉ុនប៉ងគ្រប់បែបយ៉ាងមកលើខ្ញុំគេធ្វើអស់20ឆ្នាំជាងហើយខ្ញុំនៅតែឈរនៅតែតស៊ូដដែលព្រោះខ្ញុំដឹងខ្លួនខ្ញុំថាគេមិនមានបំណងឲ្យខ្ញុំបានសុខទេទោះបីដំណាក់កាលចុងក្រោយនេះខ្ញុំសុខចិត្តផ្ញើសារនយោបាយគឺថាមិនឆ្លោះមិនឆ្លើយមិនឆ្លងនៅសំងំស្ងៀមមិនតបតរយៈពេលច្រើនខែមកហើយចុងក្រោយនេះនៅតែគេមិនឲ្យសុខអញ្ចឹងមានន័យថាខ្ញុំចង់បញ្ជាក់ជូនបងប្អូនជនជាតិថាទោះបីយើងសុំសុខក៏គេមិនឲ្យសុខដែរ
บัจจุบันเนี่ยบ่าให้ช่องบานฉลองกัดเนาะปัญหาตอนนี้ยมกฤทาชีวิตบอกช่องเหมือนดังสลับประมาณดองให้แต่กี่ปอนปองมาเลือกช่องดูเช่ช่องสมรจัดให้ทางช่องถือเปรติกรรมแบบใบจีดมีในทางดังหนึ่งกุยจำในปีนี้มาจับปีหน้าก็มาจับจ้ะบ่าอันนั้นชีกาจมเรือบอกช่องยมทางช่องเดือดร้อนแต่ถือเปรติกรรมไม่ปีพวกไอ้ปีพวกบอกสั้นชีช่องต่อเจ้าหนอมกี่ติงช่องกี่สมรสช่องบ้านกี่บ่มใบช่องบ้านอันนั้นช่องกบฏชันเตะบอกปีเจริญบันทึกช่องอัดกบฏชันเตะปีเจริญช่องความตัวชันเตะปีเจริญช่องเพื่อลำใบชันเตะปีเจริญให้ช่องดังครวนช่องท่าช่องสกอลช่องบับปีช่องบับท่อมาชีดขมิ้นไออัดมาตายขมิ้นไอทัดเทเลยจีสมไอจะจีวัดมนุษย์ก็อัดมาตายได้กบท่าตัวในตีดำในจังไออัดมาตายให้อาการอัดอัมตะนี่เหมือนแม่นแต่ปุ๊กช่องเนี่ยเรากลัวเนี่ยได้ผมลบมือช่องก็เหมือนอัมตะได้ปัญหาการต่อสู้ปัญญาจัดบอกช่องเนี่ยสกจัดรองกลัวสกจัดเธอเปรติกรรมครุบใบยางเนี่ยคือโดยซากช่องจ้องไอ้ปฏิกรรมปีเชียงมีแต่ภูมิกรรมปีเชียงอัมตะจ้องไอ้ปุ๊กซากไม่เนาะอัมตะตัวใบปุ๊กช่องอัดเนาะอัมตะก็แล้วช่องจ้องไอ้มีแต่ภูมิกรรมปีเชียงอัมตะจังให้ชมเรื่อยยังมีแต่ปีดิหรือมวยยังสกัดรูนูโดยอาจจะติดท่อโดยการชื่อจับจีเรียงระหดต่อโกนต่อเจ้ายืงกาถึกช่องเกี้ยจีเรียงระหดการ้องกาชิจวนจีเรียงระหดหรือก็ยังต่อสู้ดำใบสไลเพียบปั้นช่องโยชมาท้าสไลเพียบนี่ขมิ้นนะดักจึงเปลี่ยนมาเอาอย่างเต้ก็แต่ยังเงือบหลังกาต่อสู้ปั้นขันทะโกลกาบ่ยังคือต่อสู้โดยอาหังซาอัตมุตปันอัตมุตได้อยู่นะฮะคือยังอัตมุตด้วยจังไงช่องมันเคาะชัดเต้เบอร์สันนาจีกิจับช่องตื้อช่องออสไรเพียบหายช่องสลับกระดอยแต่เอาแต่บ่เชี่ยวประมาณยังมันต่อการต่อสู้ดับใบชันเตะบ่เชี่ยวประต่อที่ตึกช่องสบายใจนะแต่เบอร์สันนาจีจับช่องหายช่องออสไรเพียบหายช่องบัดบ้องเอาไว้เอาไว้หายแต่บ่เชี่ยวประยังมันชบกาต่อสู้หรือก็เจ้ายอมเนาะเพื่ออายุติทรัพย์จำขอจัดเป็นแต่อันดอมตีนี่อายรุมปึงตกบานติดตามในสุดตุขึ้นปุกกวดมอความตรอนี่อันดอมอายหนึ่งตัวกาขอจัดหรือมวยมันขอจัดช่องมันขอจัดได้บาดช่องเฮียนเปรติกรรมบุกช่องดังธนาดักนอมช่องสกสักสักการะช่องคือเรื่องบ้องบ้าพวกช่องช่องบานเธอเปรติกรรมปนังหายแม่นเหืองกรรมสังขารที่บ่เซ็งช่องจ่อยอมมวยเก๊กช่องบานสอกไอ้นั่นไงปนแต่โดยสารเรื่องชีตเรื่องบ่ปิจิบรอดจังบานยุติทอจูนปิจิบรอดอาดอมมีภาษาถ้าบ่เซ็งชีอาดอมจ่อยอมอาดอมบานสอกดิฉันเนี่ยมุ่งหนึ่งไว้ได้เรื่องราวการลางมันนี่ตอนมีน่ะไว้ได้อาดอมขมักฮางติดแต่โต้งจมูกอาดำดำใบอาดำจอยอมนั่นใส่เต้นในกิจังอาดำจอยอมนั่นจอยอมแบบไหนเรื่องนั้นคืออัตมีไอ้จำไรแค่อัตมีไอ้ทำไมเด้กิจังไอ้กันนะปะสังครูจีนนี่ทัดนกนองโดยเตเลกมองเนี่ยกิบัญชีนะนะบัญชีบานนะบัญชีบานโดยถ้าอยู่เตเลกมองเราเลือกเกี่ยกิบัญชีเธอไอ้เธอนั่งตามเกี่ยเรื่องทำเรื่องกิจับใบกับใบตีมวยทำจริงเกี่ยผมไปเนี่ยอาดัมผมไปแบบน่ะได้ผมไปจังอาดัมไปเชิงที่อาดัมซ้ำเรียนซีหรือไม่แบบน่ะเยอะอัดมาชงอเลยคืออันระเบียบเธอสมัยนั้นคือไทเธอกับเราหมาคือเรื่องผมไปมาดองกีเราเราช่วยลูกเทียนซ้ำเรียนซีเต้เราอกเราเอิญยังเต้เฮ้ยกีก็ทรมปรับลูกเทียนซ้ำซีถามไหมถามกรรมสุขาเวียกีอัดลายเธอกาช่วยจังเต้เฮ้ยเต้เราเราไปจูบจะดอลูกซ้ำซีจัดปลอดบาดเตอร์กิจจัดกอดบาดเตอร์กิท่าลูกซ้ำหนังซีจับหายกิมไอทิกาเหมือนเตี้ยเรื่องปนังจะให้วิธีผมใบได้แล้วดอยยื่นเหมือนพร้อมใบนั่งให้โดยใช้ยื่นกึศประโยชน์จีดจีทอมประโยชน์ประชีพรอดจีทอมนั่งให้บ้านจีเกมเหมือนพร้อมเอายื่นส่งนั่งจุดปีเตี้ยอ่านทำเรียนปัญหาใบจีสำคัญปีมวยผมใบผมใบเหมือนบ้านกิจจ์เอายื่นร่มดักมนุษย์เซ็งដើម្បីដែលគេបញ្ជាបានណាដាក់មនុស្សគឺគេចុចហ្មងដូចគណៈបកនេះគឺគ្មានអធិបតេយ្យភាពអញ្ចឹងគេចង់ឲ្យលោកនេះធ្វើនេះលោកនេះធ្វើអនុប្រធានទី1ជំនួសពីគណៈបកសង្គ្រោះគេចុចមនុស្សហ្មងគេថាបើដាក់អ្នកហ្នឹងទៅគេព្រមចោះចាព្រមជជែកគ្នាអានេះជាចំណុចមួយ
tí bay cứ chấm nách để kia trong ban nâng kia trong ban ao cá bỏ chân ao mui đây là cái nắp sông cù chiết sầu nè thắt nó không rụp hiệp sầu ấy nó cứ riêng kia trong ban kia trong ao dương bỏ chân ao mui đập sầu bỏ chân ao mui đây khoan đập khốp cách ở kia nè nó chia biết để kia trong ban á nè nó hay vậy dương thấy tao mà rồi ba trong chùm hồ đạch năng ná để vừa ở miền rừng nâng cao lại mà ba, rừng nâng này, rừng nâng đánh xa dương mình prôm bái dương mình prôm thua ta mình chia bỏ kế né, dương mình prôm lũ ở đom cái tế né, dương mình prôm bóc bong ca to su rồi vô bài ní né, nâng hai để làm mùa hạt Adam bật xanh chì chiên đó miền ca chạc luôn Adam bật thiên cứ Adam xa mà đang xì cổng tên nha rực tế luôn hào hay bật xem chìm yên ca chạp luôn Adam tiết ta nơi bê nâng cần nạ bạc xâm cừu chiết ta ai nâng thật lạc chô tự khăn nông vây đài Adam nên bật xa tha bì khang cần nạ bạc mà khang tiết trong chừng ôl bằng hai mà nụ đập bây ở căn cần nạ bạc nâng tế Adam nên bà rong thì nâng tế rưu mùi có miên ca riêng cho mà đang chân hà xung quan bạc nà rương đi dương bàn đăng môn hai dương bàn miên ca chơi chơi khăn nha chân hà hỏi thân đặc đặc nòm mưu lật thán chia cầm lang thống để trong ban chụp thân đặc đặc nòm mưu lật thán chia cầm lang thống ấy chụp cứ nơi nội bài song cử chiến chấm thân đặc lơ thân đặc cần đa lấy trong thưa ấy mình trầm trâu cứ ắt ai lơ mò vô cần đặc bạ song cử chiến vô từ lụa ấy cái bàn để phục khắng bị cào mỏ bà ní chấm chưa chết chỉ cần đặc bạ song cử chiến mà tam Adam niệm tất sát cứ chỉ cần đặc bạ song cử chiến nó bao mình đủ trang cả hai mình men tại là bóc bài mình xem một tí tí ba mình men chỉ bóc nè mình nuốt mà crom cả nã cam ca bảo man nè nâng bẩm bá bá nè phải chịu cứ bóc mình nuốt trang nè chỉ mình cha bóc cả nã bạn nâng bị trang nè chẳng ai đóng sầm khâm tha cả nã bạn sầm kêu chiết mình nơi từ rừng món phải thứ bậc tại ai đóng ai trời thì chạp luôn hay nâng bát thiên cả nã bạn có cùng nơi nơi tuyệt luôn cả đời dương à sai từ lừa ca to su bao nhiêu bờ sân nó chia cái nạn bạn nên nâu từ từ mẹ chết ba tám phẩu tấu to su đồng bay chăn tẹt bao nhiêu phần đoạn tàu tiết cứ nâu từ rừng bom nhiêu phần đoạn nâu từ quan từ đó chứ là lướt lên tay cái nạn bạn đấy thật đâu lúc có kích về bị chăn tẹt bao nhiêu phần đoạn à đang bàn bao nhiêu phần chụp quan từ đó đang bàn bài nhà ban đây là hôm đó ngày đấy chưa tha cái nạn bạn đấy mình thật đâu cô đau nội dụng bài bọc luôn Adam ở chết lẽ mình tên Adam ta phụ qua to su dạng là ốp tì hò thà dừng sân kết mươi khuyên thà bầm màn chăng mà hơi đài phụ đài miền nền nề ca bẻ ai bò khám mơ đảm bây ở tiềm tì ở miền ca đó lê như chuyện đàm nó cứ thà miền ca rìa ràng bìa nhà thô là hốt đoàn tại phụ quạt phương được nông giả cùng quạt phá nâng đài chánh nâng có miền ca rìa ràng đài thật nông cao này bạn nâng ạ nông sát thà nà ca bạn nâng ta phụ quạt để ngươi to su nâng to su bạc nà phía bạc nà bán bởi xanh chuyện đài chánh ọt rùi bần đá lươn bần đá mần ca mìa to su nâng tam tẻ to su tam tẻ nhà mình mìa sầm khăn lơ lơ ca sọc nia đi nè cái này dùng sọc ruột kia dùng thơ ấy dùng bàn sầm lại từng ở bởi trong thơ nó đẹp đó trong thơ biết mấy cái đó cái này dùng sọc ruột kia ai cập hiệp kia xa mà kia kia thống cứ thơ ấy có chụp chạy bởi sao dùng ọt ai cập hiệp kia mà nẹ cất chèm nẹ cất cho khó kia phê ọt bàn xa mà kia kia nè ọt bàn cho rùm chủ mùi kia xong tôi cất xây kia bật là rùm cầm láng nằm bây xâm hạch cái ca rùm chủ mùi kia bán nhưng chưa tha nâng bàn chụp chạy Adam, sự nuôi trong cõi bậc chấm. Adam, ông bà ta bớt xin chỉ Adam kể nuông khuôn từ ngày ni rư ngày sai rư ngày na mui từ Adam nâng niên sừng khâm tha Adam nâng ai phơi ai ban pì pì tăng đài kể khung khuôn nâng mau tê nằm bay chui rư mui cọ cà đài Adam trở kể nuông khuôn nâng chỉ niệm mật rụp mui kể cà phim rừng mò mui nằm bay lực từ chết đó nè con trơ đó bị chia bớt khai. Chấm chữ tha bờ sân kia chập khiêm đã là phần đền địa kia miền tây tha cứ cá chỉ cá bằng cân nâu chăn tẹt bị chia vớt ở căn tại khang lá con cá to su đâm bay tiêm tia sợi phết tiêm tia giật thở và ní kem chấm chưa bờ sân chia cả lại thị xã nước chấm chưa tha bị chia vớt lục ọt nái trom trơ nâu cá chích choan bài ní cá phết giật thở lục cho bà bài ní tiếp bị phu
cá để thưa mà lưu xong mình mến mua để cầm sự khá năng thế chiếc đầm năng ở phía chiếc vật khăn ông mình đồ lập hóng hơi xong chiếc đặc nón cả đạp bạc xong rồi chiếc để chiếc đầm năng ở phía chiếc vật chiếc cả lát nó có phóng chúng mình xin chỉ miên đòi hai phó nà mùi tiêu để bất thiên là nụ bất thiên miên bị bắt tờ hơi bởi chiên cho tất đo ca rùm lý cả nạp bạc xung cư chết chào lấy tới áp đóng miên vị thiên là ca bác nà đã bây xung cư cả nạp bạc này làm mình bạc rùm lý xong cư chết miên ấy rùm lý bởi chiên bởi cả lãn nó cổ bởi chiên bởi lúc dù lúc luôn lúc lúc chế riêng luôn lúc lúc sốc chất ai kê rùm lý luôn lúc chăn tẹo bỏ lúc cả lãn nó cổ đấy cần áp sang rút chiết chỉ đầm nang ở chăn tẹo bao nhiêu bậc cả lan được co Adam được tiêu đã Adam gặp tung từ miền Sài Thiệp nên lại hai sông không thể Adam được miền Sài Thiệp to từ tiệt cho có phần tai bớt sân chỉ đòi bậc ca na vui anh nhà thô một chặt luôn Adam tam đại sấp phía ra sấp phía bạn anh mà ở từ la ca từ to đi tệ vị thi nên hai bớt sân chỉ từ la ca trên đề ca mà nom luôn Adam ở nên tới Adam miền bị ấy đam nhà đòi nẹt quan tro đam nhà đòi bớt chiết bớt rót cái này nên tìm mối trong sông bớt chạy chun tha kể ai không khuôn trong bán, bắn kể ai không ở đông cái tệ trong bán đi. Tí bí trong xong trong việc tha, bởi khi miên ca và thoi khi miên ca và lạc đồ đi. Tí bây trong trong việc chun tha, sở rây phiếp khi miên là nà dơ mà ai đi. Bởi sẵn là dương trong bán sở rây phiếp dương thơ tế tỏ xù. Trong xong tay mà giang đi, xong ở bóng phổn, bằng to ca tỏ xù, to tỏ tiệt. Và tỏ xù đầm bây ấy. Đảm bây ở miền cá phát đô chìa với chìa miền to su đòi ạ hàng xa to su đảm bây khám ai ruột tăng ọ khá nìa dương thấu tà hiên lạc bóng đảm bây khám ai ruột đảm bây chết dương ruột Bạn luôn nên cả nhà từ tại bàn tiết sản tùr tù ở dì sẻ ít xài trên Piratini Washington xã rốt Amrik khi bạn chung chăn bột prôn tên krom ca nghe tên ổ nê ở dì sẻ xùm chùn bộ luôn nên cả nhà nâng krom cử xá ở chút bà cọp tên nâng sạc đầy sọc cổ bà ca khi bạn xùm ổ cun nâng xùm chùm rịp lìa Retrace today.